បងប្អូនថ្ងៃហ្នឹងខ្ញុំមកលេងបងមកជូខ្មើទៀតទេណា បងទិញមកជូអីទិញទៅពេញរាជអាមួយថោកជាងគេ អត់មានទេប៉ុន្តែអញសួរឯងសិនចប់ ទួនឹងអី ថ្ងៃមុនឯងឃើញពីណាគេឆាតជេរឯងសិតតែឯងស្អីស៊ីឆ្លាក់បនកកស្អីក្រមឯងស៊ីឆ្លាក់បនកកមិន អីអីនោះមែន អឺ ជេរហ្នឹងឯង ហើយថៃបានជឹងជឹងជេរហើយស្គាល់គាត់មែន ដែរស្គាល់ផង ហើយចុះមានអញអញចង់អត់បានហើយមានសន្តានហ្នឹងក៏ល្អល្អអាចឲ្យមកដៀលគេចឹងហាអត់មានអត់មានសន្តានអត់មានបងប្អូនផ្ដាំទៅបងប្អូនសន្តានពូជផៅអ្នកឯងផងក៏មកដៀលគេអញ្ចឹងបើអ្នកឯងល្អល្អទៅតែវិជាតិអត់មានឆ្កែទៀតមកដៀលគេជឹងជឹងនេះហើយអាម៉េចគេអាក្រក់នឹងទៅសុំបាយទៅបំបែកក្បាលអ្នកឯងហ៎ កុំជេរគាត់បង អូទេអីវែកហ្នឹងញាក់ឥឡូវបើមកជួបអញញាក់វែកហ្នឹងអឺតាស្អាតតែនេះឯងទៅចាំបាច់មកនិយាយទៅអី វាយក៏ដូចទីមែន ទីមិនក៏គ្រាន់តែឈឹងឈឹងមកជេរគេអញ្ចឹងមកគេទៅទៅធ្វើស្អីគាត់ចាំទៅ គាត់ស្អាតពួកបងពួកគាត់ជេរទៅបើយើងអាក្រក់មែន អេអាក្រក់ក៏មិនត្រូវមកជេរគេដែរគេចង់កើតមកអាក្រក់ហើយហាគ្រប់គ្នាហ្នឹងចង់កើតមកអាក្រក់អបលៈខ្មៅកងឹតអីចឹងហ៎ហើយបើនេះឯងស្អាតទៅគាត់មកយិតអត់ហ្មងហ្មង ធ្វើម៉េចបើយើងរូបអាក្រក់គេចាំតែជេរហ្នឹង អត់មានជេរអាឈឹងឈឹងមកជេរចឹងអញជេរវិញក្នុងប៉ះឯងអាចោប៉ះអញវិញនិយាយមែនប្លុកក៏អញហែកទៅដល់ក្នុងទៀតអញជីកទៅដល់ផ្ទះ ខ្ញុំខ្ជិលហ្នឹង អត់មានខ្ជិលជាមួយអាមនុស្សចឹង ខ្ញុំគិតថា ញ័រ គាត់ចាស់ តតាតនេះហ្នឹងរឿងឯងផង ខ្ញុំគិតថាគាត់ចាស់ជាងខ្ញុំ ហេចាស់ភ្លើដាក់ទៅ ហើយខ្ញុំអាក្រក់ហើយអាក្រក់ដូចគាត់ថាមែន អត់មានអាក្រក់ស្អាតពាក់ព័ន្ធមួយរឿងហ្នឹងឯងសំខាន់យើងអត់មានអីធ្វើអីឆឹងឆឹងតោះ ខ្ញុំទិញទៀត ណាក្តៅក្រហាយទៅពេញអត់មានទេចា ចាទេ ចា ហើយលក់ទៅណាចឹង ចាចាអូនចា អរគុណណាស់បងដែលគេជំនួសខ្ញុំ ចាដាក់ទៅកំប៉ុលចាក់ភ្លើ សម្រាប់បងប្អូនដែលមានបញ្ហាឃ្លៀកខ្មៅឃ្លៀកក្រិនឃ្លៀកកទូឃ្លៀកលមាក់ឃ្លៀកដៃចង្វាឃ្លៀកធំក្លិនសាបងប្អូនប្រើអីក៏មិនត្រូវប្រើអីក៏មិនបាត់មែនអត់បងប្អូនបងប្អូនមកទិញជាមួយនឹងលេលៀបឃ្លៀកបោះចែកបេឡាយកទៅប្រើទៅបើប្រើមិនត្រូវប្រើមិនបាត់បងប្អូនមិនបាច់ទិញយកទៅប្រើទៀតទេសម្រាប់លេលៀបឃ្លៀកបោះចែកបេឡាមាន2 version សម្រាប់ version ទី1មានខ្លងតូចនិងខ្លងធំហើយសាច់វិញគឺពណ៌ផ្កាឈូកហើយក្លិននេះគឺក្លិនទឹកអាប់ហើយសម្រាប់ version ទី2ខ្លងវាពណ៌ទឹកសមុទ្រសាច់វាក៏ពណ៌ទឹកសមុទ្រដែរបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចាំទិញលេលីភ្លៀករបស់ចែបេឡាបងប្អូនដែលរកទិញតាមតូបលក់គ្រឿងក្អូបនៅផ្សារឬក៏ឆាតប្រភេទចាយបេឡាឆាតទៅបងប្អូនតម្លៃសមរម្យទេ។